36មុខក្បត់អីលោកមេបាចាស់ចាស់ក៏នេះមិនសូវច្បាស់មិនដឹងថាផ្លែឈើប្រមាណមុខបាទចឹងទេបាទសូមជ្រាបលាគ្រប់ជូនដូនតទៅជ័យយងជ័យសុខអស់សុខសុខកងសុខជ្រាបលាគ្រប់ផ្លែឈើឲ្យគ្រប់36មុខពិតជាមានសេរីសុខស្ដីមែនហ្នឹងឯងបាទចឹងបានអ្វីជាបន្តណាមានចិត្តមានអរហើយក៏លោកមកបាន
បាទចាំបាច់ជឿទទួលបាទម៉ាក់ម៉ាក់ម៉ាក់ទៅជឿទទួលសិនម៉ាក់ជឿទទួលសិនបាទបាទត្រូវកាយដៃម៉ាក់បាទបាទក៏ត្រូវកាយដៃម៉ាក់បានដែរបាទអើប្រូតបាទមកសុំញ៉ាំមកមួយណាញ៉ាំមកមួយបាទសម្រាប់នេះទៅកាមេរ៉ាទៅញ៉ាំទៅអស់គ្នាបាទបាទបងដាក់ដាក់សូមធានជ្រាបជំរាបអស់គ្នាបណ្ដាការជោគមកគបគល់ជួយលោកមេបាដើម្បីស្ដីតឹងកូនស្រីបងមេបាតើលោកមេបាព្រមល្មមពេញចិត្តពេញក្រោមទេតើសាយជឿរីកបាទសាទីថាលោកមានច្រើនហើយសូមបង្កល់ផ្នែកជឿលោកជឿទៅឲ្យមានបាទទឹកផងបាទទឹកទុកភាសាមកពេញអស់បាទបីឲ្យលោកឲ្យកោអញ្ជ័យណាបាទបាទអរគុណណាស់អ្នកមហាជាបាទគឺថាត្រេកអររីករាយណាស់បានពឹងពោគ្រួសារនៅសុខបាទអូនណាលោកាយអើយក្រាបថ្វាយបង្គំសូមជូនអពរជ័យសាន36មុខពិតជាមានសេរីសួស្តីមែនណោះបើចឹងបានវិញជាបន្តទៅ